ការអនុវត្តស្តង់ដារគម្លាតសុវត្ថិភាព1ម៉ែត្រកន្លះវាពិតជាពិបាកតែបើអាចធ្វើបានវាពិតជាល្អប្រមុខរដ្ឋាភិបាលកាលពីម្សិលមិញបានណែនាំនៅស្តង់ដារវិធានសុវត្ថិភាព1ប្រឆាំងនឹង COVID-19 គឺការកំណត់នៅស្តង់ដារគម្លាតសុវត្ថិភាពជាតិ1ម៉ែត្រកន្លះដែលនិយាយបានថានេះគឺជាបែបបទនៃជីវភាពតាមគន្លងថ្មីមួយនៅក្នុងបរិបទនៃការរីករាលដាលនៃមេរោគ COVID-19 ជាការពិតការអនុវត្តនៅស្តង់ដារសុវត្ថិភាពនេះប្រសិនបើយើងទាំងអស់គ្នាអាចអនុវត្តបាននៅគ្រប់ពេលវេលាគ្រប់ទីកន្លែងបានជាពិសេសនៅកន្លែងសាធារណៈគឺពិតជាល្អប្រសើរមែនទែននៅក្នុងការបង្ការនិងទប់ស្កាត់នៅការរីករាលដាលនៃមេរោគ COVID-19 ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយនេះក៏ជាចំណុចមួយដែលវាមិនងាយនឹងអនុវត្តទេបើតាមការថ្លែងរបស់សម្ដេចប្រមុខរាជរដ្ឋាភិបាលលោកក៏បានដឹងអំពីការលំបាកនៃការអនុវត្តស្តង់ដារគម្លាតសុវត្ថិភាពនេះផងដែរហើយក៏បានលេងសើចផងដែរនៅពេលដែលលោកបានថ្លែងនៅតាមទូរទស្សន៍ជាតិជាពិសេសគឺទាក់ទងនឹងសម្ព័ន្ធភាពប្តីប្រពន្ធនិងគ្រួសារប៉ុន្តែកន្លែងដែលគួរតែអាចអនុវត្តបានគឺមានដូចជានៅតាមសាលារៀនកន្លែងកំសាន្តពហុកីឡដ្ឋានផ្សារទំនើបឡាដោយដែលសម្ដេចប្រមុខរដ្ឋាភិបាលបានលើកឡើងវាពិតជាពិបាកនៅក្នុងការអនុវត្តប៉ុន្តែបើយើងទាំងអស់គ្នាយកចិត្តទុកដាក់អនុវត្តឲ្យបានវាពិតជាប្រពៃប៉ុន្តែជាការពិតការអនុវត្តនៅស្តង់ដារនេះនៅកន្លែងសាធារណៈមួយចំនួនគឺពិតជាពិបាកឧទាហរណ៍ជាក់ស្ដែងនៅកន្លែងដែលពិបាកនោះគឺមានដូចជានៅតាមភ្លើងស្តុបតាមទីផ្សារនៅតាមទីប្រជុំជននានាតាមអភិបាលដឹកជញ្ជូននានានិងកន្លែងកម្មវិធីដែលមានការប្រមូលផ្ដុំឬមានពិធីនីមួយនីមួយដោយសារតែវាមានការតាក់ទងនឹងតម្លៃនៃការចាយវាយការយល់ដឹងនិងទម្លាប់រឿងដែលលំបាកកន្លងមកដែលយើងបានឃើញយ៉ាងច្បាស់អំពីការលំបាកនៅក្នុងការអនុវត្តនៅស្តង់ដារគម្លាតសុវត្ថិភាព1ម៉ែត្រកន្លះនេះគឺនៅពេលដែលក្រសួងមហាផ្ទៃប្រមូលបុគ្គលិកធ្វើតេស្តរោគមេរោគកាលពីព្រឹត្តិការណ៍ឆ្លងនៅក្នុងសហគមន៍បានផ្ទុះនៅតាមផ្សារតាមអភិបាលដឹកជញ្ជូននិងតាមភ្លើងស្តុបចោះវាមានប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈដោយអ្នកខ្លះយល់អ្នកខ្លះមិនយល់ពិបាកនៅក្នុងការចូលរួមរក្សាគម្លាតនេះប៉ុន្តែនៅពេលដែលយើងឃើញមន្ត្រីកម្ពុជាដែលជាអ្នកចេះដឹងមិនបានបំពេញស្តង់ដារនេះគឺជាអំណះអំណាងមួយបញ្ជាក់ថានេះគឺជាបញ្ហាដែលពិបាកនឹងចូលរួមយើងខ្ញុំជឿជាក់ថានរណាក៏បានដឹងអំពីរឿងស្តង់ដារគម្លាតសុវត្ថិភាព1ម៉ែត្រកន្លះនេះដែរប៉ុន្តែនៅតែធ្វើមិនបានដោយសារតែបញ្ហាសំខាន់គឺគម្លាតនឹងការមើលស្រាលគ្រោះថ្នាក់នៃការឆ្លងមេរោគសរុបមកវិញយើងទាំងអស់គ្នាគួរតែខិតខំបំពេញឲ្យបាននៅស្តង់ដារគម្លាតសង្គម1ម៉ែត្រកន្លះនេះឲ្យបានគ្រប់គ្នាវាពិតជាពិបាកនៅក្នុងការកែប្រែទម្លាប់របស់យើងប៉ុន្តែប្រសិនបើយើងអាចអនុវត្តបានវាពិតជាប្រសើរមែនទែនសូមព្យាយាមនឹងចូលរួមគោរពនៅស្តង់ដារគម្លាតនេះឲ្យបាននៅតាមទីសាធារណៈនានាលើកលែងតែគ្រួសារខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំលេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standardដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់ search ថា RVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុង Button Search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ Follow បន្ទាប់មក Notification ចុចបើករាល់ All Button គឺជាការស្រេច